បាទសួស្តីបងប្អូនអាចថ្មីទាំងអស់គ្នានឹងថ្ងៃសុកទុកយ៉ាងណាដែរជិតដល់ថ្ងៃ Facebook គេតម្លាក់លុយហើយ ហ្នឹងហើយសម្រាប់ page របស់ខ្ញុំគឺរយៈពេលកន្លងមកប្រហែលខែហ្នឹងគឺលុយអត់ទាន់បានធ្លាក់ចុះកុងទេអញ្ចឹងគឺបានន័យថាលុយអត់ទាន់គ្រប់អញ្ចឹងសម្រាប់ខែនេះគឺយើងបានគ្រប់ហើយអញ្ចឹងយើងសង្ឃឹមថាដល់ថ្ងៃគឺលុយនឹងលួតចូលកុង ហ្នឹងហើយមិនមែននិយាយអួតទេបងប្អូនសម្រាប់វីដេអូនេះសូមបញ្ជាក់គឺគ្រាន់តែចង់បង្ហាញបងប្អូនពីចំនួនលុយដែលខ្ញុំរកបានតិចតួចបំផុតទេណាអញ្ចឹងការគិតខំប្រឹងប្រែងរបស់យើងគឺយើងចូលមកមើលយើងរកបានប្រមាណហ្នឹងហើយនេះនេះបាទលុយរបស់ខ្ញុំគឺជិត200អញ្ចឹងយើងរងចាំមើលទាំងអស់គ្នាចាំដល់ថ្ងៃលុយចូលកុងបានខ្ញុំធ្វើវីដេអូបង្ហាញបងប្អូនមួយទៀតហ្នឹងហើយលុយយើងរកបានតិចតួចទេបងប្អូនតែនឹងជាការខិតខំប្រឹងប្រែងរបស់យើងណា រយៈពេលដូចជាប្រហែលខែច្រើនខែដែរអញ្ចឹងហ្នឹងហើយបងប្អូនទាំងអស់គ្នាមានតែលើកទឹកចិត្តបងប្អូនទាំងអស់គ្នាខិតខំប្រឹងប្រែងតស៊ូទាំងអស់គ្នាដើម្បីយើងទទួលបានប្រាក់ចំណូលខ្លះពីវាកុំឲ្យថាយើងលេង Facebook ហើយយើងហ្នឹងហើយយើងលេងឥតប្រយោជន៍ហ្នឹងណាអញ្ចឹងយើងធ្វើធ្វើទៅបងប្អូនហ្នឹងហើយបើយល់ល្អបងប្អូនអឺរកលុយទាំង page រកលុយទាំង YouTube គឺគឺជាប្រាក់ចំណូលដ៏ល្អសម្រាប់យើងហ្នឹងហើយ OK ការបង្ហាញរបស់ខ្ញុំគឺគ្រាន់តែចង់បង្ហាញលើកទឹកចិត្តបងប្អូនទាំងអស់គ្នាទេមិនមែនថាខ្ញុំបានលុយតិចតួចដែរហើយអួតប្រាប់គេ ហ្នឹងហើយគឺវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេចង់លើកទឹកចិត្តបងប្អូនទាំងអស់គ្នាដែលមិនទាន់បានទទួលtool រកលុយឬក៏គេហៅថា content monetize tool ហ្នឹងណាពី Facebook អញ្ចឹងមានតែការខិតខំប្រឹងប្រែងធ្វើវីដេអូបន្តទៀតហ្នឹងហើយយើងគង់តែព្យាយាមគង់តែបានសម្រេចទេបងប្អូន ហ្នឹងហើយសម្រាប់ page របស់ខ្ញុំគឺ view វាបានតិចតិចដែរទេហ្នឹងហើយបើសិនជាបងប្អូនមានក្បាច់អីធ្វើ page ឲ្យឆាប់ទុះឆាប់ឡើងបងប្អូនកុំភ្លេចជួយចុច comment នឹងក្រោមវីដេអូនេះផងបាទជួយប្រាប់ខ្ញុំផងព្រោះយើងចែកលេខគ្នាទៅ ហ្នឹងហើយអរគុណបងប្អូនទាំងគ្នាbye bye.